កំរសម្រាប់មានសុខភាពចាដោយសម្លេងតាមប៉ុន្តែនៅក្នុងកូនយើងមើលឃើញឮសម្លេងច្រើនប៉ុន្តែសម្លេងដែលចេញមកគួរឲ្យចាប់អារម្មណ៍ហ្មងគឺមានតិចចាឬសម្លេងបងចេញមកគាត់ថាសេកមួយម៉ាត់មកគឺគេចាប់អារម្មណ៍ហ្មងពួកសម្លេងបងធ្ងន់ហើយស្ដាប់ទៅមានតែមួយចាមានសម្លេងតែបងមួយហ្មងអត់មានអ្នកសម្លេងគេផ្សេងដូចចាហ្នឹងគេសម្លេងពិសេសចាហើយចាំចាំស៊ូមួយទេសុទ្ធតែសំណាក់អារម្មណ៍គេថាអូយគេទៅឲ្យជួបព្រះសង្ហាហ្មងគឺចិត្តក្តៅចាំស៊ូហ្មងណាខ្ញុំមិនចិត្តងាយទេបងលេខទូរស័ព្ទហ្នឹងហ្មងកែកែនឹងកឹកខិតណេះតិចមកអើយលោកតាប្របាត់ចៅហ្នឹងតែចៅមានអនាគតអស់តើវាមានសួរគាត់ទេទេអាឡានេះបងមានមានប្រតិកម្មខ្លួនឯងណាប្រតិកម្មបញ្ចូលសម្លេងចាបានដឹងចាប់ប្រតិកម្មបងឈ្មោះថ្នោតសុតបាទផលិតកម្មថ្នោតសុតចាមានប្រមោះដាក់ឈ្មោះថ្នោតសុតថ្នោតសុតមកមានខ្នោអីបងបាទថ្នោតសុតហ្នឹងគឺចង់សម្លាយទៅលើខ្មែរចំហ្មងបាទបាទពួកខ្មែរយើងក៏ដើមថ្នោតមួយក៏ជាតសញ្ញាណមួយដែលធ្វើឲ្យយើងឃើញស្គាល់ហ្មងថាជារបស់ប្រទេសកម្ពុជាជាទឹកដីរបស់ប្រទេសកម្ពុជាយើងចាស់ដើមថ្នោតបាទអញ្ចឹងបងបើកទទួលគ្រប់រឿងភាគបច្ចុប្បន្នគ្រប់ទូរទស្សន៍គ្រប់រោងកុនអញ្ចឹងទៅគ្រប់ស្ពតប្រជាកម្មចាបើកទទួលផលិតស្ពតផលិតរឿងឯកសារលេងខ្លីជាច្រើនបញ្ចូលសលេងបញ្ចូលអីបាទច្រើនទាំងអស់ការងារច្រើនទេបងរវល់ការងារច្រើននេះការងារច្រើនដែររវល់ច្រើនបាទច្រើនមែនតើចាអញ្ចឹងគឺថាបងគឺជីវិតបើសិនជាមានគេចង់តំណែងតំណងខាងបងអញ្ចឹងគឺថាឥឡូវពេលនេះឱកាសរបស់បងហើយអញ្ចឹងបងអាចប្រម៉ូទខ្លួនឯងតិចក៏បានដែរបងចាបាទបើសិនជាបងប្អូនម្ចាស់ផលិតផលឬមួយក៏អតិថិជនដែលចង់ដែលថាចង់បានផលិតផលខ្លួនឯងមានគុណភាពល្អឬក៏អីសូមតេតងមកផលិតកម្មថ្នោតសុតដែលលេខទូរស័ព្ទគឺ012689900និង015689900បាទគឺខាងយើងខ្ញុំសេវារហ័សទាន់ចិត្តគុណភាពបាទគឺល្អឥតខ្ចោះតែតម្លៃអត់យកហើយតម្លៃហេនិយាយយ៉ាងហ្នឹងគឺចង់ញ័រសលេងចង់ញ័រនិយាយនឹងតម្លៃហើយតម្លៃហ្នឹងក៏សមរម្យបាទអូហើយចាំមិនថាមកខាងប្រតិកម្មបងមានទទួលស្ទូឌីយោបញ្ចូលសម្លេងទៀតបាទជាពិសេសតែថាតាក់ទងបងផ្ទាល់ក៏បានណែស្រែក Sport អីអញ្ចឹងទៅបាទបាទខ្លីវែងតាមហ្នឹងទៅខ្លីវែងតាមហ្នឹងទៅចាំមកបើគេបើគេឲ្យមកសម្ដែងតែរួចទេចាសម្ដែងទៅរួចគាត់ថាអត់ទៅរួចទេបាទយើងនិយាយថារវល់ពេកចាបាទរវល់ពេកហ្នឹងទៅយើងម្ចាស់ផលិតកម្មដល់យើងទៅរវល់ច្រើនពេកអត់បានទៅសម្ដែងចាប់មើលក៏ផលិតកម្មខ្លួនឯងបាទបាទចាំមកដើម្បីហាត់រៀនឲ្យខ្លែខ្លួនទៅជាអ្នកបញ្ចូលសម្លេងជីបដូចបងចឹងត្រូវប្រើពេលប្រហែលឆ្នាំណាអឺសម្រាប់ខ្ញុំចាប់ពី2006រហូតដល់2015យូរដែរចាបាទតម្រាំបានរហូតដល់សប្តាហ៍ថ្ងៃហ្នឹងគឺប្រើរយៈពេលយូរដែរចុះបងចេះដល់មានគ្រូឬក៏ដងវិធម្មជាតិរបស់បងទី1ខ្ញុំមានដងវិធម្មជាតិមកបាទហើយទី2គឺខ្ញុំមានគ្រូរបស់ខ្ញុំច្បាស់លាស់បាទមានលពូពិនសំណាងស្គាល់បាទលពូពិនសំណាងហើយនិងពូពិនសំនៀងចា៎បាទបងមនីបាទពូបងបងបាទបងថៅមនីចា៎បាទបងលួនវ៉ាន់នីអីបាទហើយស្រីស្រីក៏មានច្រើនទៀតតែមីងវ៉ាន់ច័ន្ទអឺនឹងផ្សេងអូមិនព្រមទេលោកផងកុំផ្សេងចឹងអីសម្លេងគាត់ក៏ឯងដែរណាហ្មងមានតែគេដូចគាត់ទេមានតែមួយហ្មងចាអត់មានតែគេមានដូចតែចូលឯងចូលសម្លេងបាច់ល្អមមែនល្អមល្អមចាភាសាសម្លេងរបស់គាត់តាមតងតាមអីចឹងបាទរបស់គាត់ចាឲ្យបងទៅទទួលបរិញ្ញាបត្រសិស្សឲ្យបងប្រមាថាបងៗដែលមាននិស្ស័យខាងអឺបញ្ចូលសម្លេងគាត់ចង់រកលោកគ្រូមួយដល់ល្អអញ្ចឹងបាទខ្ញុំមានទទួលបង្រៀនបាទហើយខ្ញុំក៏បានបង្ហាត់សិស្សដែលគាត់ចេះហ្នឹងក៏មានច្រើនដែរបាទ2-3នាក់ដែរចឹងខ្លះជាអាជីពតែម្ដងបាទហើយអ្នកខ្លះក៏កាន់តួឯកអ្នកខ្លះក៏តួរងទៅតាមហ្នឹងដែរខ្លះតួឈួតអីចឹងទៅបាទតែបងមានកូនសិស្សចេញមានហើយបាទមាន2-3នាក់ដែរអូ2-3នាក់ដែរបងសាច់ចាប់អារម្មណ៍ហ៎ចង់ទៅរៀនបញ្ចូលសម្លេងអីជាមួយបងហ៎បញ្ចូលសម្លេងព្រាយហ៎បងបបាឯព្រាយចាមកពីយុគអូអញ្ចឹងមុនដល់នេះទៅរៀនដល់ធ្វើសាក់គេធ្វើគេចាក់មួយឈុតគេមករៀនហ្មងហ៎មក4ទៀតឃ្លឺហ៎ខ្ញុំខ្លាចខ្លាចហ្នឹងឯងគេឡើងមកដៃនេះគេធ្វើអាអានំចាក់ខ្វាយយើងឡើងផ្លាប់ផ្លាប់ផ្លាប់មកបួនទៀតភ្លឺសូត្រតែផ្លាប់ផ្លាប់ហ្នឹងហើយខ្ញុំឡើងចាតែប៉ិនតែបើទៅឃើញចាអរគុណច្រើនលើការសម្ភាសរបស់យើងគឺថានឹងមិនតោះអស់ក៏ប៉ុន្តែពេលវេលាយើងក៏អស់ហើយដែរចា
ហើយមែនដែរអូនអរគុណអរគុណចំពោះបងចាអរគុណបងសែនដែលបានចូលរួមជាកិត្តិយសនៅក្នុងកម្មវិធីចាហើយចាមិត្តមិត្តនារីបងបងស្រីស្រី complex 5ចំណុចដែលរៀបរាប់ពីខាងលើមិនធ្វើមិនកុំអោយមានចាបើមិនជិះមានដោយតែខាងប្រុសគេមិនចូលចិត្តគេបាយបាយហើយចាចាអរគុណច្រើនហើយជាចុងក្រោយគឺយើងមានតែពាក្យជូនពរក៏ដូចជាមានសារចុងក្រោយគឺថាសូមបាក់បោគ្រប់ច្បាប់ជាពិសេសនឹងភ្លើងសញ្ញាផងដែរនៅក្នុងគំនូសផងដែរចាយើងជឿពេលនឹងគ្រោះអ្នកចរាចរអរគុណច្រើនហើយជាចុងក្រោយបន្តទៀតក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់ចាកាមីកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូបប្រមងអាវប៉ាក់ផ្សេងៗជាពិសេសចាគឺរូបកូនក្រមុំក៏ទទួលកាត់ដែរដែលជាឌីហ្សាញគឺមកពីបរទេសទីតាំងនៅម្ដុំទូកកលោកអ្នកអាចខលមកលេខទូរស័ព្ទគឺលេខ012 7527 89ក៏សូមអរគុណដល់ផ្សារទំនើបសូរិយាដែលផ្ដល់ទីតាំងដល់ក្រុមការងារថតនៅក្នុងកម្មវិធីនេះឡើងបងហាងលក់ពេជ្រ The Premier ដែលមានទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Macro អស់លោកអ្នកចង់បានគ្រឿងអលង្ការស្រស់ស្អាតទំនើបសុទ្ធល្អគ្រឿងពេជ្រចាល្អល្អនោះសូមអញ្ជើញទៅហាង The Premier លេខទូរស័ព្ទ012 651 666ចាចាំបងមានអីត្រូវថ្លែងអំណរគុណក៏ដូចជាជូនពរទេចាបាទខ្ញុំក៏សូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍អប្សរាដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទចូលរួមនៅក្នុងកម្មវិធីនិយាយដើមបរោះណាចាបាទកម្មវិធីនិយាយដើមបរោះហើយក៏សូមអរគុណដល់បងប្រុសគំចន្ទធីបាទដែលគាត់តែងតែនឹកឃើញខ្ញុំរហូតបាទហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនព្រមទាំងទស្សនិកជនទាំងអស់ប្រជាបងប្អូននៅមកទូទាំងប្រទេសកម្ពុជាដែលបានគាំទ្រខ្ញុំបាទអរគុណច្រើនអរគុណបងចាអរគុណបងសែមចាជួយពួកបងសុខភាពល្អហើយនឹងកាន់តែជោគជ័យក្នុងការងារអរគុណទស្សនិកជនដែលបានតាមដានទស្សនានៅក្នុងកម្មវិធីនៅពេលនេះយើងខ្ញុំទាំង3នាក់សូមជម្រាបលាចង់គៀងកៅទឹកប៉ង់កាសៀវភៅកូនចាបៃពើនាំគ្នាស្រែកហៅសួររកម្ចាស់ស្រីទៅណាបាត់ទៅមិនដឹកគ្មានអាឡ័យស្រណោះរីត្រីតែស្រីធ្លាប់តែងបត់ភ្លេងចិត្តបងចំរៀងមួយបត់អូនកត់បងតែងដៃតូចកែភ្លេងគួចិត្តវងវែងភ្លេចរឿងទាំងពួងក្រហមពីនាងស្មាំងគ្មានសៅមងចិត្តអូនចិត្តបងវិញជាចំណងផ្សងសូមជួបគ្នាអីលើអាភពតែមិនចេះចប់គេសពចម្រៀងចាលបងកំព្រីចង់គៀងកែវទឹកសិភើគ្រប់គ្នាមិនដឹងឆ្នាំណាមកចាំងនាងមេតាវិលមកវិញឡើយធ្លាប់នឹកសង្ឃឹមញញឹមជានិច្ចរាល់ពេលថ្ងៃលិចដៃក្តិចបន្លែងភ្លេងលេងល្វើយល្វើយពេលនិងបត់ភ្លេងតែងមិនចប់ឡើយព្រាត់គ្នាទៅហើយអូនអើយតែងចប់លូអូនវិញ